What's up, guys? Today I have some useful phrases to show you in English. So, wanna check them around with me? Và chẳng số đây tặng ngọcគ្នាស្វាគមន៍ត្រឡប់មកកាន់វីដេអូនេះវិញបាទចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពី clear ដ៏ល្អមួយចំនួននៅក្នុងភាសាអង់គ្លេសដែលគេប្រើប្រាស់បាទអាចថានៅក្នុងភាសានិយាយប្រចាំថ្ងៃណាអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាអាចស្វែងយល់ហើយនឹងជួយពង្រីកចំណេះដឹងផ្នែកខាងភាសានិយាយរបស់អ្នកទាំងអស់គ្នាបាទអូខេបាទតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងដំបូងគេនេះគឺខ្ញុំចង់និយាយអំពី clear ថា not in my book អូខេ not in my book អញ្ចឹងបើយើងនិយាយមួយផ្លែទៅណាតាមន័យធម្មតាមានន័យថាម៉េចមិនមាននៅក្នុងសៀវភៅរបស់ខ្ញុំទេអូខេមានក្នុងសៀវភៅរបស់ខ្ញុំទេអូខេអញ្ចឹងយើងមើលអត្ថន័យរបស់វា not according to my opinion បាទ not according to my opinion អញ្ចឹងមានន័យថាវាមិនស្របទៅតាមអ្វីដែលជាគំនិតរបស់ខ្ញុំទេណាអញ្ចឹងវាជា clear ប៉ុន្តែអត្ថន័យរបស់វាគឺវាមិនទៅតាមន័យដើមទេមានន័យថាវាអាចប្រែប្រួលអត្ថន័យអញ្ចឹងណាដោយសារថាវាជា clear ពិសេសអូខេបើអញ្ចឹងឧទាហរណ៍ is Fred okay for a job do you think បាទ is Fred okay for a job do you think អញ្ចឹងមានន័យថាតើអ្នកគិតថា Fred គាត់ធ្វើការងារនឹងបានដែរទេអូខេបាទអញ្ចឹង okay for a job ហ្នឹងគឺមានន័យថាតើគាត់អាចមានសមត្ថភាពណាធ្វើការងារនឹងបានដែរទេបាទអញ្ចឹង B គាត់ឆ្លើយវិញថា not in my book not in my book no not in my book ទេខ្ញុំគិតថាគាត់មិនអាចទេអញ្ចឹងមានន័យថា not in my book not according to my opinion អញ្ចឹងតាមគំនិតរបស់ខ្ញុំគឺគាត់មិនអាចទេអូខេបាទអញ្ចឹងវាជាអត្ថន័យបើសិនជាអ្នកទាំងអស់គ្នាជួបប្រទះនៅ clear នេះបាទអញ្ចឹងយើងអាចកត់ចំណាំថាវាស្មើទៅនឹងអត្ថន័យថាអូខេ not according to my opinion តែហើយ clear ទី2ខ្ញុំចង់បង្ហាញនោះគឺ take one's word for it បាទអញ្ចឹងកន្លែងនេះសូមអ្នកទាំងអស់គ្នាចាំបាទអញ្ចឹង once apostrophe s នឹងគឺតំណាងឲ្យ possessive adjective អញ្ចឹងកាលណាបើសិនយើងប្រើក្នុងប្រយោគទៅណាយើងដាក់បទប្រធាន he អញ្ចឹងវាទៅ his បើយើងដាក់បទប្រធាន she អញ្ចឹងវាទៅ her I មក my you ទៅ your អញ្ចឹងណាបាទហើយអត្ថន័យរបស់វាគឺវាស្មើទៅនឹង clear ថា trust me ឬក៏ believe me អញ្ចឹង take one word for it មានន័យថាជឿខ្ញុំទៅទុកចិត្តខ្ញុំទៅអូខេបាទអញ្ចឹងឧទាហរណ៍ take his word for it he's no reason to lie to us បាទជឿមានន័យថាម៉េចជឿគាត់ទៅ take his word for it បាទជឿគាត់ទៅ he's no reason to lie to us បាទមានន័យថាគាត់គ្មានហេតុផលណាមកកុហកយើងទេអូខេអញ្ចឹងបាទ trust him or believe him បាទអញ្ចឹងជឿគាត់ទៅបាទហើយ clear ទី3បាទ clear ទី3គឺ go jump in a lake go jump in a lake បាទអញ្ចឹងន័យធម្មតាមានន័យថាម៉េចទៅលោតទឹកបាទទៅលោតទឹកបឹងទៅអូខេ go jump in a lake បាទទៅលោតទឹកបឹងទៅអូខេអញ្ចឹងអាហ្នឹងវាគ្រាន់តែថាតាមពាក្យយើងប្រែវាទេប៉ុន្តែអត្ថន័យវានោះគឺមិនដូចឆ្នៃទេអត្ថន័យរបស់វាគឺ go away and stop bothering me បាទអញ្ចឹងមានន័យថាទៅណាឲ្យឆ្ងាយពីខ្ញុំទៅណាឈប់រំខានខ្ញុំទៅណាឲ្យឆ្ងាយអញ្ចឹងទៅអត្ថន័យវាណាបាទភាសាដែលបើគេខឹងគេថាអូទៅងាត់ណាងាត់ទៅណាកុំនៅល្វីវល់កុំនៅក្បែរខ្ញុំអញ្ចឹងណាអូខេអញ្ចឹងមើលឧទាហរណ៍ I'm sick of you and your stupid questions go jump in the lake បាទមានន័យថាខ្ញុំធុញទ្រាន់បាទ I'm sick of you ខ្ញុំធុញទ្រាន់នឹងអ្នក and your stupid question នឹងសំណួរឈួតលប់របស់អ្នកហ្នឹងណាអញ្ចឹងមានន័យថា I'm sick of មានន័យថា I'm tired of ដែរអញ្ចឹងណាបាទអញ្ចឹងខ្ញុំធុញទ្រាន់នឹងអ្នកនឹងសំណួរឈួតរបស់អ្នកណាទៅងាប់ឯណាទៅអូខេ go jump in the lake បាទអញ្ចឹងមានថាទៅណាឆ្ងាយចេញពីខ្ញុំទៅបាទហើយ clear ទី4បាទ clear ទី4គឺ get on my tail បាទអញ្ចឹង get on my tail មានន័យម៉េចចេញឲ្យផុតពីកន្ទុយខ្ញុំទៅបាទ tail ហ្នឹងយើងបកប្រែមកថាកន្ទុយអញ្ចឹងណាបាទអញ្ចឹងតាមពិតទៅអត្ថន័យវាមិនមែនបែបនេះទេយើងមើល stop following me បាទមានន័យថាឈប់រំខានឬក៏ឈប់តាមខ្ញុំទៅបាទ stop following me នេះគឺឈប់តាមខ្ញុំទៅអូខេឧទាហរណ៍ get off my tail Jim you keep bumping into me បាទអញ្ចឹងមានន័យថា Jim ឈប់តាមខ្ញុំទៅអ្នកបកគូតខ្ញុំរហូតបាទ
you keep bumping into me មានន័យថាអ្នកបុកគូតខ្ញុំរហូតអញ្ចឹងអានេះយើងសំដៅទៅលើការធ្វើដំណើរដោយបើកបូឡានណាអញ្ចឹងមានន័យថាម្នាក់ហ្នឹងគាត់ចេះតែតាមគាត់ដល់ពេលតាមវាកាត់គ្នាពេកអញ្ចឹងណាអញ្ចឹងម្នាក់នេះគាត់និយាយប្រាប់ថា get out my chat អូខេអញ្ចឹងកុំតាមខ្ញុំទៀតអញ្ចឹងណា stop following me បាទអញ្ចឹងជប់តាមខ្ញុំទៀតអ្នកឯងបុកគូតខ្ញុំរហូត you keep bumping into me អូខេបាទហើយទី5បាទទី5 that's the ticket អូសម្បត្តិនឹងហើយបាទហ្នឹងណាខ្មែរតាមអត្ថន័យបកប្រែយើងដាក់សម្បត្តិហ្នឹងហើយអញ្ចឹងណាប៉ុន្តែអត្ថន័យវាគឺបាទមានន័យថា that's what is required បាទ that's what is required អញ្ចឹងតាមភាសាខ្មែរយើងណាគេអាចនិយាយថាអូអាហ្នឹងដែលរៀនត្រូវការអូខេអាហ្នឹងដែលរៀនត្រូវការអូខេបាទអញ្ចឹងឧទាហរណ៍ I'll just ready and try the package directly to the airport បាទអញ្ចឹងមានន័យថាខ្ញុំទើបតែរួចរាល់បាទដឹកមានន័យថាអីវ៉ាន់បាទ package កន្លែងនេះគឺអីវ៉ាន់សំដៅទៅអាកាសយានដ្ឋានមកទៅពលានយន្តហោះអញ្ចឹងណាមានន័យថាគាត់នឹងរៀបចំវាឲ្យរួចរាល់ហើយដឹកកញ្ចប់ហ្នឹងបាទដឹកអីវ៉ាន់ហ្នឹងបាទត្រង់ទៅពលានយន្តហោះតែម្ដងបាទដល់អញ្ចឹងទៅម្នាក់ទៀតគាត់និយាយមកថាម៉េច B គេថា that's the ticket បាទ that's the ticket បាទអញ្ចឹង B គាត់និយាយថាអូអាហ្នឹងហើយតែខ្ញុំត្រូវការណាអាហ្នឹងហើយដែលរៀនត្រូវការអូខេបាទអញ្ចឹងនេះជា clear ពិសេសមួយចំនួនដែលអ្នកទាំងអស់គ្នាបាទបើសិនជាអត់ធ្លាប់សិក្សាទេគឺអត់ដឹងន័យវាតែម្ដងអូខេអញ្ចឹងថ្ងៃនេះជួយអ្នកទាំងអស់គ្នាមួយកម្រិតទៀតហើយបើសិនបានអ្នកទាំងអស់គ្នាមានចម្ងល់អីបាទកុំភ្លេចអាច comment នៅខាងក្រោមខ្ញុំឆ្លើយតបជូនបានអូខេចុងក្រោយជូនពរសុខភាពល្អទាំងអស់គ្នាបាយបាយ